đó lại nó không sát sinh Islam nè chụp bắp này sát sinh Islam chặt tóc để ăn salad nó cứ chỉ chôn tới chết بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين سبحانك لا علم لنا إلا ما علمتنا إنك أنت العليم الحكيم رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي أما بعد السلام عليكم ورحمة الله وبركاته وبأون إسلام كتي كروب جو ينت أخني ใครมันเอาคนตัวจุดบุ๋มอัลลอฮฺสั่งอะไรจิมิจ่าและตรงบ้านจงอัลบังไฮดันยืนต่อครีเอามีนอิมันมีชื่อเชื่อตัวจุดบุ๋มอัลลอฮฺสุบฮานุฮฺตะอัลลาให้จิมบุนตรงบ้านสมรู้ยืนต่อครีเอาเพื่อเราเปิดอ้อจิจราณสำหรับยืนในไงกิยามัดขามุกแค่นี้คุณผู้ชมเลือกล้อเลือกล้างเราประเทศบัตมวยแต่ตรงตะนังمكانة الصلاة بأبون تنان صلاة الليل كي سراء سمكان كنو جي تانا سا نكا صلاة ميلتها نخنون إبادات نخنون ساسنا إسلام رباه يو مين إبادات جيجران مين بوه مين زكاة مين صلاة مين كاتوه حجي نجن نخنون جمناهم إبادات نن كي كا تنوه كي مين كمرت مين كنلين رباه بيه ដល់ឡែកយើងមើលថាតើសាឡាតនៅក្នុងសាសនាអ៊ីស្លាមមានសារៈសំខាន់កម្រិតណាហើយឋានៈរបស់វាត្រឹមកម្រិតណាអញ្ចឹងយើងដឹងហើយថាកតាបកិច្ចចាំបាច់បំផុតដែលអល់ឡោះស៊ុបហានុតាឡាបានដាក់កតាបកិច្ចមកលើខ្ញុំរបស់ទ្រង់មានជាច្រើនណាដែលជាកតាបកិច្ចចាំបាច់ដែលយើងហៅថាវ៉ាជិបឬក៏ហ្វារឌូហើយនៅក្នុងចំណោមទាំងអស់នោះគឺមានការសាឡាតវាជាកតាបកិច្ចដែលសំខាន់ជាងគេដែលអល់ឡោះស៊ុបហានុវតាឡាបានដាក់កតាបកិច្ចមកលើខ្ញុំរបស់ទ្រង់ជាពិសេសគឺសាសនាឥស្លាមត្រូវដឹងថាវាជាទូនីតិដែលធំចម្បងជាងគេបំផុតនៅក្នុងសាសនាឥស្លាមរបស់យើងហើយដែលជាសសរទ្រូងនៃអង្គមឥស្លាមរបស់យើងផងដែរបន្ទាប់ពីកាលីម៉ាស្ហាដាអាស្ហាដអល់ឡាអ៊ីឡាហ៊ីឡឡោះវ៉ាអានណមូហាំមាត់រ៉ាស៊ូលឡោះចឹងឃើញថាសឡាតនេះគឺសំខាន់ជាងអ្វីៗទាំងអស់ដែលសាឡាតនេះគឺមានការភ្ជាប់ទំនាក់ទំនងរវាងមនុស្សហើយនឹងអល់ឡោះស៊ុបហានតាឡារវាងខ្ញុំរបស់ទ្រង់ជាមួយនឹងអល់ឡោះស៊ុបហានតាឡាដែលជាម្ចាស់របស់គេមិនតែប៉ុណ្ណោះវាជាទង្វើមួយឬក៏អាម៉ាល់មួយដែលត្រូវបានជំនុំជម្រះនឹងត្រូវជំនុំជម្រះនៅថ្ងៃកិយាម៉ាត់មុននឹងទង្វើឬក៏អាម៉ាល់ដទៃទៀតប្រសិនបើអល់ឡោះតាឡាទទួលយកនូវការសាឡាតរបស់យើងគឺអាម៉ាល់ដតៃទៀតគឺអល់ឡោះស៊ុបហានុវតាឡានឹងទទួលយកប្រសិនបើអាម៉ាល់សាឡាតរបស់យើងមិនត្រូវបានទទួលយកនោះទេអញ្ចឹងអាម៉ាល់ផ្សេងៗក៏អល់ឡោះតាឡាមិនទទួលយកដែរមិនតែប៉ុណ្ណោះវាបែងចែករវាងអ៊ីស្លាមហើយនិងកាហ្វៀតណាមានន័យថាអ្នកដែលបញ្ឈរសម្បោះយ៉ាងអ្នកដែលព្យាយាមសាឡាតអ្នកនោះគឺជាអ្នកអ៊ីស្លាមហើយអ្នកដែលធ្វើឲ្យបាត់បង់សាឡាតឬក៏មិនរក្សាសាឡាតនោះទេវាគឺជាបុគ្គលមួយរូបដែលមិនបង្ហាញឃើញថាជាអ្នកស្រាមទេនិយាយរួមគឺកាហ្វៀតអញ្ចឹងនប៊ីសល្លោះអាឡៃហ្វសាឡាំក៏បានបញ្ជាក់អំពីសារៈសំខាន់ដែលយើងបានលើកឡើងកន្លងមកហើយណាជាពិសេសអ៊ីស្លាមដែលត្រឹមត្រូវគឺត្រូវបានធ្វើឡើងឬក៏អនុវត្តឡើងទៅលើរុកុនរបស់វាទាំង5ដែលជាចាំបាច់ដែលយើងបានបកស្រាយនៅក្នុងមហាតរៈកន្លងមុនជានេះទៅទៀតយើងឃើញថាការសាឡាតនេះប្រសិនបើអ្នកដែលព្យាយាមណាគឺអល់ឡោះស៊ុបហានុវតាឡានឹងឲ្យគេទទួលបាននូវពន្លឺជោគជ័យនៅថ្ងៃកិយាម៉ាត់ទទួលបាននូវជ័យជំនះដ៏ធំធេងហើយប្រសិនបើមិនរក្សាទេគឺអល់ឡោះស៊ុបហានុវតាឡាឲ្យយើងនៅជាមួយនឹងអ្នកដែលដែលយើងទទួលស្គាល់ថាជាអាលីរកាតាំងពីឌុនយ៉ាតម្លេះដូចជាហ្វារ៉ោនកូរូនហាម៉ាននិងអ៊ូបៃប៊ីនខាឡាត់ចឹងពាក់ព័ន្ធទៅនឹងកតាបកិច្ចសាឡាតនេះអ៊ីម៉ាមអះម៉ាត់រ៉ហ្មាហ៊ឡោះបានលើកឡើងក្នុងគីតារបស់គាត់ដូចនៅក្នុងហាឌីសថាឡាហាザហ្វិលអ៊ីស្លាមីលីម៉ាន់តារកសាឡាអត់មានចំណែកណាមួយនៃសាសនាអ៊ីស្លាមទេ
អ្នកដែលលែងចោលសាឡាត់អ្នកដែលលែងចោលសាឡាត់គឺມັນមានចំណែកណាមួយក្នុងសាសនាអ៊ីស្លាមនោះទេហើយឧមាររ៍បិនខតតបរ៉ាឌីយ៉ាឡោះអានហូបានសរសេរសារលិខិតទៅកាន់បណ្ដាប្រទេសឬក៏ទៅកាន់តំបន់ជាច្រើននៅខណៈពេលដែលគាត់គ្រប់គ្រងនឹងធ្វើជាខាលីហ្វាធ្វើជាសាយអ៊ីស្លាមនឹងគឺគាត់បានលើកឡើងក្នុងសរសេររបស់គាត់ដើម្បីបញ្ជូនទៅកាន់អ៊ូម៉ារ៍ទៅកាន់ស្ដេចក្រាញ់តំបន់នីមួយៗថា إن أهم أموركم عندي الصلاة فمن حفظها حفظ دينه ومن ضيعها فهو لما سواها أرجع ولا حظ في الإسلام لمن ترك الصلاة من إنتهى كجار بحني أيضا أخني دا سمكان مبار جبوك شوم كي صلاة كجار بحني أيضا أخني دا سمكان مبار جبوك شوم كي صلاة لأنها دا رأسا كابي صلاة بان من إنتهى ويس كابي سسنا ربكي ការពីសាឡាតរបស់ខ្លួនឯងបានមានន័យថាអ្នកនោះការពីសាសនារបស់គេហើយអ្នកដែលធ្វើឲ្យបាត់បង់សាឡាតមានន័យថារឿងផ្សេងទៀតគិតតែរឹតតែធ្វើឲ្យបាត់បង់ទៅទៀតមានន័យថាបើសាឡាតអត់ចេះរក្សាអត់ចេះការពីហើយនោះចឹងរឿងបួសសាឡាតណាការគោរពការអត់តម្លៃសាសនាអ៊ីស្លាមការធ្វើអំពើល្អផ្សេងៗសតកោ ណាធ្វើអាម៉ាល់អ៊ីបាដាផ្សេងៗគឺរត់តែបាត់បង់ទៅទៀតអញ្ចឹងបើសិនជាការពារសាឡាត់បានគឺជាការគឺជាការការពារសាសនាអ៊ីស្លាមទាំងមូលហើយប្រសិនបើធ្វើឲ្យបាត់បង់សាឡាត់ហើយធ្វើឲ្យប្រហែលហើយអញ្ចឹងអាម៉ាល់ផ្សេងទៀតកិច្ចការផ្សេងទៀតគឺរត់តែត្រូវបាត់បង់ជានិច្ចទៅទៀតអញ្ចឹងនេះគឺជាសម្ដីនៃការផ្ដែផ្ដាំរបស់ឧមាររ៉ាឌីយ៉ាឡោះអានហូឧមាររ៉ាឌីយ៉ាឡោះអានហូបានខត្តបហើយគាត់ថាវ៉
អញ្ចឹងការអប់រំរបស់លោកមានន័យថាអ្នកដែលមើលស្រាលការសាឡាត់លេងសើចឬក៏មើលស្រាលការសាឡាត់មានន័យថាអ្នកនោះកំពុងតែមើលស្រាលនិងមិនយកចិត្តទុកដាក់ទៅលើសាសនាឥស្លាមណាមិនយកទុកដាក់ទៅលើសាសនាឥស្លាមហើយសារៈសំខាន់នៃសាសនាឥស្លាមចំពោះគេណាមានន័យថាទំហំនៃការយកចិត្តទុកដាក់នឹងការឆ្លាញ់ចំពោះសាសនាឥស្លាមនោះគឺមើលទៅលើការសាឡាត់ទាំងហ្នឹងណាមើលទៅលើការសាឡាត់និងការយកចិត្តទុកដាក់និងការពេញចិត្តទៅនឹងការសាឡាត់នោះឯងមានន័យថាប្រសិនបើមនុស្សម្នាក់យកចិត្តទុកដាក់ខ្លាំងទៅលើកិច្ចការសាឡាត់ឆ្លាញ់ហើយដល់តម្លៃទៅលើការសាឡាត់អញ្ចឹងមានន័យថាគេកំពុងតែឲ្យតម្លៃឥស្លាមគេកំពុងតែឆ្លាញ់សាសនាឥស្លាមគេកំពុងតែយកចិត្តទុកដាក់ទៅលើសាសនាឥស្លាមតែទៅទៅវិញប្រសិនបើមនុស្សម្នាក់ដែលប្រងើយកន្តើយការងារឥស្លាមប្រងើយកន្តើយអត់យកចិត្តទុកដាក់ហើយមិនរវីរវល់ចឹងមានន័យថាគេកំពុងតែប្រងើយកន្តើយចំពោះសាសនាឥស្លាមរបស់គេគេកំពុងតែមិនរវីរវល់ចំពោះសាសនារបស់គេណាចំពោះសាសនារបស់គេចឹងយើងត្រូវប្រយ័ត្នពាក់ព័ន្ធទៅនឹងបញ្ហានេះយើងគិតថាយើងនឹងជួបអល់ឡោះស៊ុបហានតាឡានៅថ្ងៃគីអាមិតខាងមុខអញ្ចឹងខ្លាចនៅពេលដែលយើងជួបអល់ឡោះតាឡាហើយយើងអត់មានតម្លៃអ្វីទាល់តែសោះណាយើងនឹងជួបអល់ឡោះស៊ុបហានតាឡាយើងអត់មានតម្លៃអត់មានការយកចិត្តទុកដាក់ណាដោយសារតែយើងអត់ចាប់អារម្មណ៍ឬក៏មិនយកចិត្តទុកដាក់មិនឲ្យតម្លៃទៅលើសាសនារបស់យើងតាមរយៈការប្រព្រឹត្តនៃសាឡាទីដែរតាមរយៈធ្វើការបញ្ឈរសម្បោះយ៉ាងប្រចាំថ្ងៃចា៎នប៊ីសល្លោះអាឡៃសឡាមលោកបានមានប្រសាសន៍ថាអស្ឡាតុអ៊ីម៉ាឌុឌីនណាសឡាតនេះគឺនៅក្នុងរាវាយ៉ាត់ហាឌីសដែលបញ្ជាក់ថាសឡាតគឺជាសសរទ្រូងនៃអង្គមឥស្លាមអញ្ចឹងយើងមើលតំបន់សំណង់ឬក៏អគារមួយប្រសិនបើគ្មានសសរទេគឺវាមិនអាចទៅរួចទេយើងឃើញការបោះតង់បោះជំរំគឺមានសសរជន្ទល់ធ្វើខ្ទមណារបស់ជំរំគឺមានសសរប្រសិនបើដកសសរចេញគឺខំតោងយ៉ាងណាក៏ដោយក៏អត់មានប្រសិទ្ធភាពដែរហើយសំណង់អគាររបស់យើងផ្ទះរបស់យើងក៏ដូចគ្នាដែរប្រសិនបើអត់មានគ្រឹះរឹងមាំហើយមានសសរទេគឺអត់កើតទៅជាសំណង់ដែលមានប្រយោជន៍នោះទេអញ្ចឹងយើងត្រូវយកចិត្តទុកដាក់ការបង្រៀនការរំលឹកការណែនាំគ្នាក្នុងសហគមន៍ចំពោះគ្នាទៅវិញទៅមកពាក់ព័ន្ធទៅនឹងការសាឡាតហើយព្យាយាមកុំឲ្យមានការធ្វើប្រហែសទៅងើយកន្តើយទៅនឹងសាឡាតអញ្ច
ជាការប៉ុណ្ណោះអល់ឡោះស៊ុបហានាហូវតាអាឡាបានប្រើយើងទាំងអស់គ្នាឲ្យសហការគ្នាទៅលើប្រការដែលល្អប្រការដែលតកវ៉ាហើយកិច្ចការដែលល្អឬក៏ទង្វើល្អដែលសំខាន់ជាងគេបំផុតនោះគឺការសាឡាត់នេះឯងណាអាហ្វដុលវីរអស់ឡាទូអាហ្វដុលវីរប្រការដែលល្អដែលអាហ្វដុលជាងគេគឺសាឡាត់នោះហើយអញ្ចឹងឲ្យមានន័យថាយើងជួយគ្នារំលឹកនិងធ្វើការអប់រំណែនាំឲ្យបានច្រើនជួយគ្នាទៅលើ كصلاة نبي صلى الله عليه وسلم يقول إن أول ما يسأل العبد عنه من عمله الصلاة. جرت هاي كيامة الله سبحانه وتعالى سوم كير من فرق صلاة. فإن تقبلت منه صلاته تقبل منه سائر عمله. برسان با كيتا تو يوك صلاة ربحبية. جن ميريتها أمال سيم تيت كي الله سبحانه وتعالى ទទួលយកផងដែរអញ្ចឹងមានន័យថាចំណុចចុងក្រោយដែលការវិដំឡៃចុងក្រោយបំផុតនៅក្នុងសាសនាអ៊ីស្លាមទាំងមូលរបស់យើងគឺការសាឡាត់អញ្ចឹងសួរថាប្រសិនបើយើងអត់មានទេតើយើងយកអ្វីទៅវិដំឡៃណាយើងសង្ឃឹមទៅលើអ្វីចំពោះឆាកជីវិតឬក៏អនាគតរបស់យើងនៅថ្ងៃកិយាមាត់ខាងមុខអញ្ចឹងប្រសិនបើចំណុចសំខាន់នេះត្រូវបានបាត់បង់ទៅហើយនោះ នៅក្នុងសាសនាអ៊ីស្លាមដែលគេចាត់ទុកថាសាឡាត់នេះសំខាន់បំផុតហើយរបស់ដែលសំខាន់ដែលបាត់បង់ទៅហើយនោះតើមានអ្វីដែលមានតម្លៃសម្រាប់យើងទៀតអញ្ចឹងយើងដឹងហើយថាមនុស្សយើងដែលមានតម្លៃហើយសំខាន់បំផុតគឺធាតសំខាន់របស់មនុស្សគឺខួរក្បាលពិចារណាដើម្បីចេះពិចារណាដឹងខុសត្រូវអញ្ចឹងប្រសិនបើយើងបាត់បង់ហើយគឺអត់មានតម្លៃទេឈប់មានតម្លៃជាមនុស្សហើយ ណាអញ្ចឹងយើងក៏លេចមើលក្នុងសាសនាអ៊ីស្លាមរបស់យើងគឺសាឡាត់នេះគឺសំខាន់ជាអ្វីៗទាំងអស់យើងត្រូវពិចារណាត្រូវគិតត្រូវយកចិត្តទុកដាក់ហើយបើសិនមកបោះរបស់ដែលសំខាន់របស់ដែលមានតម្លៃយើងអត់យកចិត្តទុកដាក់ទេអញ្ចឹងយើងក៏មិនមែនជាអ្នកដែលយកចិត្តទុកដាក់ទៅលើសាសនាអ៊ីស្លាមផងដែរមានន័យថាសាសនាអ៊ីស្លាមរបស់យើងតែមួយគឺយើងជប់មើលហើយ ណាជប់មានតម្លៃគឺជប់ឲ្យតម្លៃហើយបងប្អូនឥស្លាមជាទីគោរពគឺយើងត្រូវដឹងថាអ្នកឥស្លាមទាំងអស់អត់មានការជំទាស់ឬក៏ខ្វាយយល់គ្នានោះទេដែលបញ្ជាក់ថាការសាឡាត់នេះការបោះបង់ចោលសាឡាត់នេះគឺអ្នកដែលបោះបង់ចោលដោយចេតនាគឺជារឿងមួយដែលប្រព្រឹត្តបាបកម្មធំបំផុតណាគឺជាការប្រព្រឹត្តបាបកម្មមួយដែលធំបំផុត ហើយបាបកម្មរបស់វាគឺធំបំផុតផងដែរក្នុងសាសនាអ៊ីស្លាមក្នុងសាសនាអ៊ីស្លាមរបស់យើងអ្នកដែលលះបង់សាឡាត់ទៅបានគេចាត់ទុកថាជាជនទុច្ចរិតហើយគ្មានបាបកម្មណាធំជាងការលែងចោលសាឡាត់នោះទេហើយការលែងចោលសាឡាត់នេះទោះរបស់វាធំជាងសម្លាប់មនុស្សធំជាងប្លន់ទ្រព្យសម្បត្តិអ្នកដទៃធំជាងស៊ីណាធំជាងលួច ធំជាងផឹកស្រាទៅទៀតហើយប្រឈមទៅនឹងការដាក់ទោសពីអល់ឡោះស៊ុបហានាហូវតាអាឡាទាំងក្នុងលោកីយ៍និងថ្ងៃបរលោកនោះថាឯករាជ្យខាងមុខណាប្រឈមទៅនឹងការដាក់ទោសពីអល់ឡោះស៊ុបហានាហូវតាអាឡាអ៊ូឡាម៉ាអ៊ីស្លាមទាំងអស់គឺឯកភាពយ៉ាងដូចនេះទៅលើបាបកម្មនិងកម្រិតទោសនៃការលែងចោលសម្បស់យ៉ាងគឺឯកភាពទាំងអស់គ្នាគ្រាន់តែមានការយល់ខុសគ្នាទៅលើការសម្លាប់ តើត្រូវសម្លាប់ចោលដែរឬទេតើវាកាហ្វេមរតាត់ដែរឬទេអ្នកដែលលែងចោលសម្បស់យ៉ាងហ្នឹងអញ្ចឹងវាមានការលើកឡើងច្រើនហើយគ្រប់គ្នាណាពានថាភេកគេនីមួយៗបានថាទស្សនៈនីមួយៗបានលើកយកនៅដាលីលនិងអំណះអំណាងជាច្រើនដែលមានការបកស្រាយនៅក្នុងគីតាបគីតារបស់ពួកគេដែលយើង សូមមិនលើកឡើងច្រើនក្នុងបញ្ហានេះទេគ្រាន់តែចង់បញ្ជាក់ថាកាឡាមរបស់អ្នកដែលចេះដឹងអាហ្លុលអ៊ីលមីបានចាត់ទុកថានេះដែលលែងចោលសាឡាតកើតកាហ្វេរហើយបានសំអាងឬក៏យោងទៅលើដាលីលផុសតាំងដ៏ខ្លាំងបំផុតនៅក្នុងអល់កុរអាននិងស៊ុនណាហ៍នប៊ីសល្លល្លោះអាឡៃហិវសល្លាមដែលគ្រប់គ្រាន់ធ្វើឲ្យអ្នកអ៊ីស្លាមទាំងអស់មានការភ្ញាក់រលឹក នឹងមានការភ័យខ្លាចស្លាមស្លោអមែនទេចំពោះការលែងចោលសម្បស់យ៉ាងនេះតួយ៉ាងដូចជាអល់ឡោះស៊ុបហានាហូវតាអាឡាបានមានបន្ទូលថាម៉ាឡាគុំហ្វីសករកាលូឡាំនាគុំមីនលមុសលីន
ولم نكن نطعم المسكين وكنا نخوض مع الخائضين وكنا نكذب بيوم الدين حتى أتانا اليقين من إنتهى الله سبحانه وتعالى بان لك لان أمبي ني أهل الشركة دعسوك ني لنهم شركة أمبي مجرمين عن المجرمين سوك ني أمبي جن تجرد دع أهل الشركة لنهم تان سو الله تعالى هاي سوك ني أمبي جن تجرد ني أهل ناركة ني أهل تجول نروت لنهم سو تا ما لكم في سقط حد واي بان جي ني أتقى أخني نخنون نروت سقط ني قالوا لم نكن من المصلين بوكي شلائي تحت أساجين من مين جي ني دعال صلاة كان الدنيا كان نحن لكي بو يغ أصبحيان أصلاة ولم نكن نطعم المسكين هاي كو يغ أدمين بلال أحاد دعال نكري كرو ده وكنا نخوض مع الخائرين هاي بو يغ ثراب نجي كحا من جي جي موي نغ نعال نجي كحا بايب نو ده بان نتها نعال بعد السايد كو يغ ثراب نغ بو نغ وكنا نكذب بيوم الدين هاي بو يغ ثراب بان بعد السايد من جي bị rương ngay khi ăn mặt ngay khi ăn mặt cứ giật chưa thì hắn ta ở trên nhà kia nó hốt đó sẽ lấy sạp một đòn cho Allah Subhanahu Taala bạn đã thả nét lên cho sự bảo hiểm cứ khi sạc cát nó không nổ độ rồi bảo Allah Subhanahu Taala nó không nổ được cho rồi bảo Allah Subhanahu Taala muốn hết đại thừa ở thẹn nổ độ cứ đòi xa thế ở sự bảo hiểm làm là của mình là một sơn liền trong lại bảo phụ kế thế ពួកគេអត់បានសាឡាតកាននៅទុនយ៉ានោះអញ្ចឹងជាការលែងចោលសម្បាយហ្នឹងគឺជាទង្វើមួយដែលប្រឈមទៅនឹងនរការនិងបាបកម្មដែលធ្វើឲ្យធ្លាក់ក្នុងនរករបស់អល់ឡោះស៊ុបហានហ៊ូវតាឡាបន្ទាប់មកអល់ឡោះស៊ុបហានក៏បានមានបន្ទូលក្នុងអាយ៉ាត់ផ្សេងទៀតថាហ្វាខាឡាមីនបាឌីហ៊ីមហ្វាខាឡាហ្វាមីនបាឌីហ៊ីមខលហ្វុនអាដាអ៊ុសសាឡាវត្តាប៊ូស្សាហ្វាតហ្វាសូហ្វាយលកូនហ្គៃបន្ទាប់មកមានអ្នកចំនួនក្រោយពីពួកគេបានធ្វើការបានធ្វើមានការបាត់បង់សាឡាតបោះបង់ចោលសាឡាតឬក៏អាដោសាឡាតនេះគឺសម្បាយ៉ាងខុសពេលវេលារបស់វាសម្បាយ៉ាងពជាពេលរហូតដល់ផុតពេលវេលារបស់វាអាដោសាឡាតមិនមែនលែងចោលទាំងស្រុងនោះទេវត្តបុសហវ៉ាត់ហើយពួកគេធ្វើតាមចំណងចំណុចចិត្តហវ៉ានាប់ស៊ូចំណងតណ្ហារបស់ពួកគេក៏សោភយលកោនកៃយាពួកគេនៅទៅបានបោះចូលក្នុងកៃយាកៃយានេះនោះមសូរ៉ាឌីអល់ឡោះអានហ៊ូបាននិយាយថាជារណ្ដៅក្នុងបាទក្នុងយ៉ាហានាំក្នុងនរករបស់អល់ឡោះស៊ុបហានាហ៊ូវតាឡាឃើញថានេះគឺជាទោសមួយដ៏ធំបំផុតអល់ឡោះស៊ុបហានាតាឡាបានមានបន្ទូលក្នុងអាយ៉ាត់ផ្សេងទៀតថាហ្វៃនតាបូវអកាមុសសាឡាវអាតូសហ្សកាហ្វៃអ៊ីខ្វានូគុំហ្វីឌីនបសានបាពួកគេតោបាត់ប្រសិនបើពួកគេតោបតពួកគេវិលត្រឡប់ទៅរកអល់ឡោះស៊ុបហានតាឡាវិញហើយអកោមុសសាឡាហ៍បញ្ឈរសម្បាយ៉ាងវអាតវសកាតហើយបរិច្ចាគសកាតនោះពីអ៊ីខ្វានូគុំហ្វីឌីននោះគេនឹងខ្លាយទៅជាពុះមួយអ៊ីស្លាមរបស់អ្នកទាំងអស់គ្នានៅក្នុងអង្គមអ៊ីស្លាមចឹងពុះមួយអ៊ីស្លាមដែលនៅក្នុងអាយ៉ាត់នេះគឺមានន័យថាប្រសិនបើគាត់មិនមែនជាអ្នកតោបតទេហើយអត់បញ្ឈរសម្បាយ៉ាងអត់ចេះសកាតទេមិនមែនជាពុះមួយអ៊ីស្លាមទេបានន័យថាគេបញ្ចាត់ទុកថាពុះមួយអ៊ីស្លាមទេអានឹងការយល់ក្នុងអាយ៉ាត់ហ្នឹងអញ្ចឹងចង់ឲ្យខ្លាចទៅពុះមួយអ៊ីស្លាមអ៊ីស្លាមដូចគ្នាត្រូវតែធ្វើខុសតោបតចំពោះអល់ឡោះតាឡាហើយបញ្ឈរសម្បាយ៉ាងអកោមុសសាឡាហ៍វអាតូសហ្សកាណាបញ្ឈរសម្បាយ៉ាងហើយនឹងបរិច្ចាគហ្សកាតបើពុំនោះទេនឹងមិនមានឈ្មោះជាបងប្អូនអ៊ីស្លាមទេនឹងចង់និយាយថាកម្រិតធនធានអ្នកដែលលែងចោលសម្បាយ៉ាងហើយអល់ឡោះស៊ុបហានូតាឡាក៏បាននិយាយច្រើនទៀតក្នុងអល់កុរអានការីមដែលបញ្ជាក់អំពីសារៈសំខាន់និងតម្លៃនៃការសូឡាតនៅក្នុងសាសនាឥស្លាមដោយឡែកនប៊ីមូហាម៉ាត់សល្លោះអាឡៃហិសសឡាមក៏បានមានភាសាផងដែរក្នុងហាឌីសមូស្លីមអំពី جابير بن عبد الله رضي الله عنه قال قال رسول الله صلى الله عليه وسلم بين الرجل وبين الشرك والكفر ترك الصلاة មានន័យថារវាងបរិម្នាក់និងអំពើជ្រឹកនិងរវាងទង្វើជ្រឹកនិងទង្វើកុហ្វូរអំពើកាហ្វេនោះគឺការលែងចោលសាឡាតអញ្ចឹងការលែងចោលសាឡាតនឹងអាចធ្វើការបែងចែករវាងបរិម្នាក់ណារវាងអ៊ីស្លាមហើយនិងអំពើកាហ្វេបានអ៊ីស្លាមកាហ្វេនាំមកខាងម្នាក់ហើយអាចបែងចែកដោយការសាឡាតប៉ះសិនបើអត់មានការសាឡាតទេគឺយើងដឹងថាអ្នកនោះគឺអ្នកដែលមូស្លីមឬក៏អ្នកកាហ្វេ
ប្រសិនបើអ្នកនោះសម្បោះយ៉ាងមានថាអ្នកនោះគឺជាអ្នកអ៊ីស្លាមយ៉ា نبي صلى الله عليه وسلم ក៏មានប្រសាសន៍នៅក្នុងហាឌីសផ្សេងទៀតផងដែរថាអលអាហ៊ុលឡាឌី بيننا وبينهم الصلاة فمن تركها فقد كفر កិច្ចសន្យាកិច្ចព្រមព្រៀងរបស់យើងរវាងយើងហើយរវាងពួកគេឬអ្នកកាហ្វេនោះគឺសល់ឡាជាកិច្ចព្រមព្រៀងមួយដ៏ខ្លាំងក្លាដ៏រឹងមាំជាទីបំផុត فمن تركها فقد كفر បើអ្នកណាលែងចោលសាឡាតគឺកាហ្វេនេះគឺជាសម្ដីដ៏ខ្លីនិងមានន័យខ្លឹមសារបំផុតនៅក្នុងហាឌីសនៃសល្លោះអាឡៃសាឡាំដែលបញ្ជាក់ឲ្យយើងដឹងថាសាឡាតនេះគឺជាសញ្ញាណសម្គាល់ធំបំផុតរបស់សាសនាអ៊ីស្លាមអត្តសញ្ញាណធំបំផុតដួងព្រលឹងដ៏សំខាន់បំផុតរបស់សាសនាអ៊ីស្លាមគឺការសាឡាតអញ្ចឹងបុគ្គលគ្រប់រូបត្រូវតែយកចិត្តទុកដាក់យើងបានលើកឡើងហើយនៅក្នុងហាឌីសកន្លងមកដែលនប៊ីសល្លោះអាឡៃសាឡាំបានបញ្ជាក់ថាអ្នកណាហើយរក្សាសម្បោះយ៉ាងទទួលបានពលឺណាក្នុងចាក់ជីវិតរបស់គេទទួលបានពលឺទទួលបាននៅអំណះអំណាងនៃការអាងមួយដែលច្បាស់លាស់ថ្ងៃគិយាម៉ាត់ហើយទទួលបានជោគជ័យថ្ងៃគិយាម៉ាត់ដែលអល់ឡោះតាឡាឲ្យគេជួបក្នុងឋានសួគ៌ហើយអ្នកណាហើយដែលមិនបានបោះមិនបានរក្សាសម្បោះយ៉ាងទេគឺអត់ទទួលបានពលឺទេអត់ទទួលបានជោគជ័យទេអត់ទទួលបាននៅហុជ្ជះបុរហានមានន័យថាផតាងឬក៏អំណះអំណាងសម្រាប់ខ្លួនឯងនៅថ្ងៃគិយាម៉ាត់ទេហើយអល់ឡោះតាឡាប្រមូលផ្ដុំពួកគេជាមួយនឹងកូរូនហាម៉ាននិងហ្វីរ៉ោននិងអ៊ូបៃប៊ីនខាឡាបអ្នកទាំង4នេះគឺជានិមិត្តរូបនៃអ្នកឋានរូបនិមិត្តរូបនៃអ្នកឋានរូបអញ្ចឹងនៅក្នុងហាឌីសបានលើកឡើងនោះគឺបញ្ជាក់យើងឃើញថាអ្នកណាហើយដែលរវល់បោះបង់ចោលសាឡាតនោះគឺមានករណីកិច្ចផ្សេងៗពីគ្នាដែលធ្វើឲ្យគេនឹងបោះបង់ចោលសាឡាតអញ្ចឹងបើសិនបើគេបោះបង់ចោលសាឡាតដោយសារតែណាទ្រព្យសម្បត្តិវាអ្នកណាបោះបង់ចោលសាឡាតគឺដោយសារតែទ្រព្យសម្បត្តិដោយសារតែកិច្ចការងារដោយសារតែមុខរបរមួយចំនួនឬក៏ដោយសារតែមុខតំណែងលក្ខណៈអញ្ចឹងនៅក្នុងហារីសខាងលើគឺបានបញ្ជាក់ថាអ្នកណាហើយរវល់ហើយបោះបង់ចោលសាឡាតដោយសារតែទ្រព្យសម្បត្តិចឹងអល់ឡោះតាឡាឲ្យគេនៅជាមួយកូរូនអ្នកដែលមានកាយាបំផុតប៉ុន្តែប្រឆាំងនឹងអល់ឡោះសុបហានតាឡាណាដោយសារតែស្រឡាញ់ទ្រព្យរបស់គេចឹងដោយសារតែទ្រព្យសម្បត្តិធ្វើឲ្យយើងភ្លេចគិតគូរពីរឿងសាឡាតចឹងអល់ឡោះសុបហានតាឡាឲ្យយើងនៅជាមួយនឹងកូរូនហើយប្រសិនបើយើងដោយសារតែអំណាចរបស់យើងធ្វើឲ្យយើងបាត់បង់សាឡាតណាធ្វើឲ្យយើងលែងចោលសាឡាតគឺអល់ឡោះស៊ុបតាឡាឲ្យយើងនៅជាមួយហ្វារ៉ោនដែលជាស្ដេចដ៏អាក្រក់នៅសម័យនប៊ីមូសាអាឡៃសាឡាតវ៉ាសាឡាមណាហើយអ្នកណាឲ្យលែងចោលសាឡាតដោយសារតែទូនីតិរបស់គេគឺអល់ឡោះតាឡាឲ្យនៅជាមួយហាម៉ានដែលជាមន្ត្រីជំនាញរបស់ហ្វារ៉ោនអ្នកចំណិតរបស់ស្ដេចហ្វារ៉ោនណាមានទូនីតិអញ្ចឹងបើយើងមានទូនីតិណាមួយធ្វើការងាររហូតដល់ផ្លេចសាឡាតគឺនៅជាមួយនឹងហាម៉ានហើយអ្នកដែលធ្វើការជំនួញជួយប្រែឬក៏ធ្វើពាណិជ្ជកម្មលក់ដូររហូតដល់រវល់អត់មានកិច្ចគូកិត្តគូវិសាឡាតទេគឺនៅជាមួយនឹងអ៊ូបៃប៊ីនខាឡាបណាអូឌុបិលឡាហ៊ីមិនដាលអញ្ចឹងមានគំរូសម្រាប់អល់ឡោះតាឡាចាត់ទុកថាតើអ្នកចង់នៅជាមួយនរណានៅជាមួយនរណាតាមប្រភេទរបស់វាអញ្ចឹងហាឌីសនេះគឺយើងបានលើកឡើងនៅក្នុងការអធិប្បាយនឹងមហាតរោះនៅវគ្គមុនចា៎ហើយក្នុងនោះផងដែរយើងមើលនៅក្នុងរាវាយ៉ាត់អ៊ីម៉ាមអាហ្មាត់និងអ៊ីម៉ាមម៉ាលិកក្នុងវត្តអ៊ីម៉ាមណាសាអ៊ីអំពីមិហ្យានអល់អស្លាមីរ៉ាឌីយ៉ាឡោះអាន់ហ៊ូមិហ្យានអល់អស្លាមីរ៉ាឌីយ៉ាឡោះអាន់ហ៊ូគាត់បាននៅជាមួយនឹងនប៊ីសល្លោះអាឡៃហ្វសាឡាមកានហ្វីម៉ាជ្លីសិនمع رسول الله صلى الله عليه وسلم فأذن بالصلاة فقام رسول الله صلى الله عليه وسلم ثم رجع ومحجن في مجلسه فقال له رسول الله صلى الله عليه وسلم ما منعك أن تصلي ألست برجل مسلم قال بلى ولكني كنت قد صليت في أهلي فقال له رسول الله صلى الله عليه وسلم إذا جئت فصلي مع الناس وإن كنت قد صليت ج
chứng minh như thế, Mihjan al-Aslami ban thật nọc nâng majlis mua chỉ mua nâng Rasulullah sallallahu alaihi wasallam. Bên lúc kia ban adhan iqamat sembahyang, Nabi có khao tao sembahyang, hát tà lạp mà vinh, có ban khơn, Mihjan nâng nâu majlis nâng đọa đàn. Rasulullah sallallahu alaihi wasallam có xua Mihjan nâng thả, Mihjan al-Aslami, có xua thả, ما منعك أن تصلي؟ هل وي تا وي تو دا تو أنا من صلاة جموجين هل أي من جنة من صلاة تا مين وي هل وي من جي تو أنا من صلاة ألست برجل مسلم رسول الله صلى الله عليه وسلم تا نا من من جي إسلام تري هيا جم كور كشاية تا من هاي يا رسول الله يم إسلام كبتاك شو من سبحيان جموين نكرم كسارود مهاي chương Rasulullah các bạn gặp tha ida dị tha nó bị đại nẹt móc đó là lại masjid tàu salat chưa mua nâng nẹt đất tây chụp bay để dương salat hát có dương tàu salat mà đòi thiệt này chương mình đi tham bài sân thì dương sùng bài yang tam flow thường nào được có thì lại thằng càng nghe hai sùng bài adan đòi một tua sùng bài yang rồi hết đòi một đòi masjid khơi cái sùng bài yang dương tàu tam sùng bài yang chưa mua tôi bây giờ dương salad hai cái đầu chân ăn salad dương lượt thì pí đấy cứ chỉ cả sầm nặng tay giờ tao sầm bảy em chúng nó sầm khăn nó hai đấy thì cứ dương sầm cát thốn được có chân đau sầm khăn từ lưỡi chấm đoạn mũi đài nabi sallallahu alaihi wasallam suy theo mấy ma mana aka an tusalli alasta bi rajulin muslim ta away đài thưa ở nẹt mình salad nè mình mang chi nẹt sầm thế đấy miền tây nabi sallallahu alaihi wasallam nó không cai cơn bạc cọt nó không áo lông bạc cọt nó không sầm đây bạc cọt đài karena ở sân bay yang cứ mình men Islam thì chắc hai bạn còn số thế men Islam ấy bạn ăn giang đấy ở mình men trên Islam thế lúc bạn men sân bay yang chắc miền tây sân bay yang nó cứ Islam ba ở sân bay yang cứ ở Islam thì trong đó như thế này dương lược dọc một dây lược một prap lược một đồng bay bị chặt na từ ở kia thế sắp đây là Nabi sallallahu alaihi wasallam cứ miến bằng cấp nấu ăn trên đây mỗi đợt thông thêm bằng pot sầm rạp nẹt đá sầm rạp con tôi được có viên chai từ lơ nẹt đá ở sầm bài hàng trong bao bộ đi làm chỉ thị cầu phía được cái salad cứ sầm khăn nè nội Islam bỏ dưỡng mình dễ được lấy cứ sờ đập một bánh cứ sầm khăn bằng pot đối để dân sập bàn đằng hai dựng màn lực lang hai thọ Allah Taala đại khả tập cái gì mò pilu mấy đại ai Nabi sallallahu alaihi wasallam lang ta chu Allah Taala yok yok một đập toàn chẳng vì mình men chỉ riêng nghe được tê nè vì mình men chỉ riêng thọ mạng được tê chẳng hai dân sau yok cho tục đạo tục học nia đồng bay ở dân học nia khai tổ chức một quân rước co sai sinh Islam một rúp đọc bình lệnh chẳng nhớ khơi nhớ sao mai phải chuẩn đi cứ tụ bay chỉ riêng nè khai đăng nội ayat Quran lưu nội hadith Nabi sallallahu alaihi wasallam vận tay cá phơi phải hết trong buka salat nó thì mình là đại cua sa môi tè môi miền nẹt salad miền nẹt ăn giang sao nâu chùm bùi khí hay luôn đào thầm nè ăn miền nè ná thao tu nè nè ăn miền nè ná thao nè nè chân cái này cứ chưa chùm đoạn môi đen thưa ơi sùng cung rui co sa cung Islam rồi bao giờ đi xòm từ nâng ca ăn sùng bao giang youtube xòm nè youtube xòm chân cái chùm đoạn những hai đại dương thập chặt nè thật ta dương chặt tục tha ca ăn sùng bao giang nó cứ chia tô không hoa đại được gì đó lại nó không sao sai Islam, nè, chụp bắp này sao sai Islam chặt tục để ăn salad nó cứ chỉ chôn tơi chật, cho dường vinh, sao sai nó bỏ dường vinh, ta cái ăn sao bỏ dường, chỉ một câu tham nào được thì, men đã được thì, bị bru ấy, nhưng lúc nào chỉ muốn như tham na, ăn bắp này, ăn này nọ này, chỉ ở quay đại cát miên, chạy sai ta tập hiệp sống cùng Islam bỏ dường cứ chật. Nè sùng bài hát này ăn ở đâu hay nấu chỉ mùi thiệt thầm nè ăn miền nè con tu này nè hay ăn cái chất này nè này bạn này thằng này đã ăn sùng bài hát còn miền cái chất này dương tàu kịch hát cao pi sơ mai đào men đào đào thằng này thì đọc một page nào muốn nấu sốt khoai dương nè dương khi thằng ca thua mạng sĩ giật nè đã thua ông pơ đù sa thua mạng sĩ giật nó cứ khai luôn ấy cái chặt luôn này, giờ hỏi nó còn cái chặt tỏ cầm thân ảnh ông nón này, u thì ho thà, phật xà, chân này đại hiền phật xà nó tinh xà mà nuôi tập phật nó trong phùm,
rồi có tôi lái ngắt ở đây hiện đang ở đây ở hiện ở nhà đang thì khai tọ kê cầu tu phú sa hai cùng sam với lúc cầu tu thì lỡ ông pơ mã sĩ hạt phật ra lên bay thì sao vậy nè cầu tu to là lâu đi cứ đợt xa thì miền sơn sài phía đợt xa tại thạo vị ca miền sẽ được cách thu thế phơ nấu ông pơ bà bạc cám ông pơ đồ xa phật xa nó đom tê đom tê liệt ta đang đom tê đom tê tôi đợi miền này ở miền này cầu tu thì ở miền này chì thì ở miền này thạo ơi thế nhưng rồi hôm đó bay cho bón khai cho chi cả phật xa nó gì ná lên sân bay nhá chia từng vừa mũi đá sam mạnh thầm mà nà ở miền này nát cao tu thì nát thì sam mạnh thầm mà nà rồi hốt đó phật xa bà kia đăng cái bà ho Facebook ở cái đăng tiết ở cái khơi tiết comment này để sam vô một chút một tốt nha đúng không xong chỉ phiền